ជាតុសរេចនជីទីមេត្រីលោកស្រីអាវិនឌិនរលលេខាធិការនគារណនោមពាករោសុខាភិបាលបានបញ្ជាងដឹកអង្គពីផលប៉ះពាល់ក្រោយជាពីជំងឺកូវីដ -19 ដែលផលប៉ះពាល់ទៅលើសុខភាពទាំងនោះរូមៀលឆាប់នឿយហត់ឆាប់អស់កម្លាំងព្រមជាមួយនឹងឆាប់បាក់ទឹកចិត្តនិងឆាប់ភ័យព្រួយផងដែរនេះបតាមការបញ្ជាក់របស់លោកស្រីអាវិនឌិននៅព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2022 លោកស្រីអាវនឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការជំពុះកិច្ចចង្វាក់សង្ឃងបងការជំងើកកូវីដ19នៅព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2022បានចេញមកបកស្រាយនិងពន្យល់អំពីផលប៉ះពាល់ដល់សុខភាពមួយចំនួនក្រោយពីជាសះស្បើយជំងើកកូវីដ19ការចេញមកបកស្រាយរបស់លោកស្រីអាវនឌិនធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការចោទសួរមួយចំនួនពិសេសសម្រាប់អ្នកដែលជាសះស្បើយពីជំងើកកូវីដ19តែម្ដងលោកស្រីអាវនឌិនបានធ្វើការបក ស្រ ਾਈ យ៉ាងលំអិតដែលមានក្លឹមសារទាំងស្រុងដោយខាងក្រោមខ្ញុំសូមអរគុណនូវសំណួរសំខាន់មួយនេះរបស់អ្នកសារព័ត៌មានខ្ញុំសូមបញ្ជាក់ជូនថាតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រឯកទេសបរទេសមួយចំនួនលើអ្នកជាសះស្បើយពីជំងឺកូវីដ19មួយចំនួនគេសង្កេតឃើញថាមានប្រហែលជា23ដល់26%នៃអ្នកជាសះស្បើយគឺមានបញ្ហាផ្លូវចិត្តដូចជាបញ្ហាឆាប់បាក់ទឹកចិត្តនិងឆាប់ព្រួយជាដើម ពិនតពន្ននូវភៀបឆាប់នៃហត់ឬមានអារម្មណ៍មិនសូវមានកម្លាំងកំហែងក៏សង្កេតឃើញមានដែរនឹងមួយចំនួនទៀតក៏មានការឆាប់តទៅបាននៃការឆ្លងជំងឺកូវីដ -19 ឡើងវិញផងដែរករណីនេះអាស្រ័យលើសរីរាងរបស់បុគ្គលម្នាក់ៗដែលមានការឆ្លើយតបនឹងការវិវត្តកើតមានមិនដូចគ្នានោះឡើយជាពិសេសស្ថានភាពនៃអង់ទីកតរបស់បុគ្គលឆ្លើយតបទៅទៅលទៅនឹងជំងឺនេះហើយក៏អាស្រ័យលើស្ថានភាពដែលបុគ្គលបានឆ្លងកាត់សភាពជំងឺស្រាឬជំងឺ មុនធ្ងប់ផងដែរការសិក្សាក៏បានបង្ហាញថាអាចមានរោគសញ្ញាដែរនៅសេះសាល់បន្តក្នុងរយៈពេលប្រហែលជា1ឆ្នាំក្រោយពីបានជាសះស្បើយពីជំងឺ COVID-19 បកគលខ្លះក៏មិនមានបញ្ហានេះដែរតែគេសង្កេតឃើញមានដូចជាឆាប់នួយហត់ឬមានអារម្មណ៍ថាដូចជាខ្សោយជាងមុនពេកឈឺដកដង្ហើមដូចជាมันបានវែងវែងឬពិបាកដកដង្ហើមឬមានអារម្មណ៍ថាដូចជារៀងថប់ថប់ដង្ហើមបន្តនៅក្អកខ្លះខ្លះអាចឈឺសម្លាក់ដៃជើងអាចមានឈឺដើមទ្រូងខ្លះ ខ្លះមានបញ្ហាការចងចាំនិងបញ្ហាសម្រានមិនសូវលក់ឈឺសាច់ដុំឬឈឺក្បាលបេះដូងដាល់ញាប់ជាងមុននិងបញ្ហាបាក់ទឹកចិត្តអស់សង្ឃឹមឬមានអារម្មណ៍ព្រួយច្រើនជាដើម រោគសញ្ញាខាងលើនេះនឹងប្រហែលជាអាចបាត់ទៅវិញក្នុងរយៈពេល6ទៅ12ខែឬអាចคลៃជាងនេះឬក៏អាចកាន់តែធ្ងន់ធ្ងរឬมันបាត់ទៅវិញអាស្រ័យលើការបន្តថែទាំសុខភាពរបស់បុគ្គលដែលបានជាសះស្បើយពីជំងឺ COVID-19 និងការធ្វើលំហាត់ប្រាណព្រមទាំងការជែកបញ្ទូអារម្មណ៍និងបារីយាកាសរុណនៃจิตដើមជាពិសេសចាំបាច់ត្រូវជីវៀងគំបន្ទោយខ្លួនឲ្យមានការឈ្នង COVID-19 ឡើងវិញដែលវាអាចបញ្ថែមភាពប៉ះពាល់มันល្អដល់សរីរាង្គណាមួយរបស់បុគ្គលដូចជាប្រព័ន្ធ ស័យប្រាសាទបេដងឆ្លើមនិងតម្រង់នោមជាវិជាសាក៏មិនទាន់អាចបញ្ជាក់ឲ្យដឹងបានផងដែរថាតើផលប៉ះពាល់សំខាន់សំខាន់អ្វីខ្លះទៀតលើសរីរាង្គបុគ្គលដែលបានជាសះស្បើយពីជំងឺ Covid-19 នៅក្នុងកម្រិតណានោះនិងក្នុងរយៈពេលយូរប៉ុណ្ណានោះនៅឡើយទេដែលតម្រូវឲ្យមានការសិក្សាច្បាស់លាស់ជាបន្តបន្ទាប់ទៀតដែរសម្រាប់ជំងឺ Covid-19 ជាពិសេសពពួកបំផ្លែងថ្មីអូមីក្រុងនេះសូមបងប្អូនប្រជាពលរដ្ឋមានការយកដឹងថាលទ្ធភាពវ័យលោករបស់វាមកលើសរីរ រាងកាយមនុស្សអាចកើតមានមិនអាចមើលរំលងបានឡើយហើយជំងឺ COVID-19 ក៏មិនមែនជាជំងឺប្រដាសាយក្នុងលក្ខណៈធម្មតានឹងរកតែមិនមែនជាជំងឺដែលសាមញ្ញពេកនោះដែរ្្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 ្ សុំកំ pleit ថាសេរីរាងកាយយើងប្រហែលជានឹងអាចមានការប៉ះពាល់សុខភាពទោះតិចក្ដីឬច្រើនក្ដីក្រោយពីបានឆ្លងជំងឺ Covid-19 ប្រសិនបើយើងមិនមានកងកាពីក្នុងខ្លួនយើងរងមមទីនោះការចាក់វ៉ាក់សាំង Covid-19 ដូសទី3ឬដូសជំរុញនេះនឹងជួយពង្រឹងកងកាពីនេះដើម្បីទប់ទល់ពីការវាយលុកធ្ងន់ធ្ងរលើសេរីរាងបុគ្គលនិងជួយសង្គ្រោះអាយុជីវិតមនុស្សផងដែរ ដោយសារបញ្ហាសំណល់ផលប៉ះពាល់សុខភាពដែលអាចកើតមានយូរអង្វែងដោយបានជម្រាបជូនខាងលើនិងដោយសារជំងឺកូវីដ19នេះក៏បានធ្វើឲ្យមានការស្លាប់បាត់បង់ជីវិតបានផងដែរនោះអ្វីដែលសំខាន់បំផុតនឹងជាការល្អប្រសើរបំផុតសម្រាប់សុខភាពបងប្អូនពីពេលនេះនិងតទៅមុខសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ចាំបាច់ត្រូវតែបន្តរួមគ្នានាំគ្នាការពីក៏ឲ្យមានការឆ្លង virus covid19 មកបុគ្គលឆ្លងទៅក្រុមគ្រួសារខ្លួននិងឆ្លងចូលរដ្ឋបាលក្នុងសហគមន៍យើងដោយចាំបាច់ត្រូវបន្តអន វត្តមត់ចាត់នៅវិធានការ៣ការ២បូក៣កំបូកការចាក់វ៉ាក់សាំងកូវីដ19ដុសជំរុញឲ្យបានគ្រប់ៗគ្នាដើម្បីបងើកនៅกองការពីក្នុងសេរីរៀងរបស់បកគលនឹងជាផតពីផលវិបាកនានាពីជំនឿដល់ការសហការនេះខ្ញុំសូមជំរុញនិងលើកទឹកចិត្តដល់ការយកចិត្តទុកដាក់របស់បងប្អូនពីពេលនេះសូមអញ្ជើញទៅចាក់វ៉ាក់សាំងដុសទី3ឬដុសជំរុញឲ្យបានគ្រប់ៗគ្នាហើយអ្នកដែលបានចាក់ចនស៊ុនចនស៊ុនបានមួយដុសហើយនោះក៏សូមទៅតទៅយកការចាក់ដុសជំរុញឲ្យបានគ្រប់ៗគ្នា ពីផងដែរខ្ញុំសូមជូនពសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មានសុខភាពល្អនិងជួបផតពីការឆ្លងជំងឺ Covid-19 ទាំងអស់គ្នាសូមអរគុណកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនជួនលឺពីอาហា